ចេញញ៉ាំមក5គីឡូប្រហែលជា2គីឡូនេះបងប្អូនហូបហ្នឹងវាវែងវែងច្រើនខ្ចីណាបងប្អូនខ្ញុំបកនេះខ្ញុំបកហើយនេះខ្ចីមែនទេនេះខ្ចីហ៎ទៅបករួយមួយនេះប្រហែលជា1គីឡូជាងណានេះបងប្អូននេះធំហើយឡើងខ្ចីបងហើយ1គីឡូ3ខាម៉ៃធួនមែនទេធំជាងដៃខ្ញុំទៀតនេះបងប្អូនជាងទៅខ្ចីមែនទេអត់ទុកឯងកាប់ទឹកអស់ហ្នឹងឯងបងប្អូនយកទៅធ្វើជ្រក់នេះខាងមកក្រោយខ្ញុំផ្លូវធ្នល់ជាប់នឹងទឹងចាស់នឹងឯងបងប្អូនជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកច្រាបតំពាំងដែលចិត្តលិចទឹកហើយពុកម៉ែបងប្អូនប្រហែលថ្ងៃនេះនឹងគឺថាទឹកក្នុងស្ទឹងចាស់នឹងចាប់ផ្ដើមឡើងហើយតំពាំងខ្ញុំនឹងគឺមកគុំនេះលិចទឹកមួយចំហៀងគុំបាត់ទៅហើយពុកម៉ែបងប្អូនហើយទុកឲ្យធំដល់ពេលទឹកលិចអញ្ចឹងគឺអត់ទុកទេខ្ញុំមកកាប់វាទុកស្លោអីអញ្ចឹងអ្នកដើរកាន់ដងកាមេរ៉ាតាមក្រោយលិចទឹកទឹកចាប់ផ្ដើមលិចច្រើនទៅច្រើនទៅកាលពីមុនគឺអត់ដល់ថ្នាក់នឹងឯងពុកម៉ែបងប្អូនឥឡូវមកដល់កន្លែងដែលខ្ញុំត្រូវជីកតាពាំងជ្រាបតាពាំងហើយពុកម៉ែបងប្អូនទឹកនៅខាងក្រោយខ្ញុំនេះគឺថានឡើងមកដល់ខាងកន្លែងជីករោងកោខ្ញុំហើយខ្លាចវាលិចតាពាំងអស់អញ្ចឹងគឺថាកាប់ទុកអស់ហើយខ្លាចលិចទឹកខូចណាពីដំបូងមកអន្តរងកាប់ទេពុកម៉ែបងប្អូនដល់ទៅពេលទឹកមកអញ្ចឹងមើលមកកាប់ដោយសារតែទុកឲ្យធំទុកបានអាស័យយកប្រើប្រាស់ធ្វើលបងធ្វើអីធំធំតាពាំងនេះតែអាស័យផ្អែមប៉ុន្តែអាស័យគឺថាប្រើប្រាស់ការមិនទៅជាកើតដូចជាអាស័យស្រុកយើងធម្មតាទេតែបើប្រៀបធៀបមកជាមួយនឹងតាពាំងអាស័យផ្អែមនេះពេលដែលមកកាប់ស្លោមកជីកស្លោអីអញ្ចឹងគឺថាស្រួលមិនមានបលាអីញ៉ៃញ៉ៃញ៉ៃដោយតាពាំងអាស័យស្រុកបើតាពាំងអាស័យស្រុកខ្ញុំមកចេះមានតែកបិតមួយអញ្ចឹងគឺកាប់មិនបានស្លោទេប្រហែលបងប្អូនតើមានចោបផងមានកងៅផងកបិតវែងកបិតខ្លីអីហើយតាពាំងមួយមួយនឹងគឺថាធំធំល្អត្រង់ប្រេងនេះប្រហែលបងប្អូនពីដំបូងខ្ញុំអន្រងថាទុកឲ្យធំអញ្ចឹងទៅទោះថាប្រើការអីមិនកាត់ធំដុំក៏យើងឲ្យយកធ្វើជាបកគោលបងអីអញ្ចឹងប៉ុន្តែដល់ពេលទឹកចិត្តថាឡើងមកជ្រើទៅជ្រើទៅខ្ញុំតតែមកកាត់វាយកទៅស្ងោធ្វើជាតំពាំងហាឬក៏តំពាំងជ្រក់អីអញ្ចឹងណាប្រហែលបងប្អូនហើយរាល់ពេលដែលខ្ញុំមកកាប់តាពាំងនេះស្លោម្ដងម្ដងគឺឃើញដៃអសីតាពាំងផ្អែមនេះដោះញ៉ែញ៉ៃអញ្ចឹងខ្ញុំកាប់ខ្ញុំឆ្កាវាអញ្ចឹងទៅស្រួលយើងថ្ងៃក្រោយមកកាប់តាពាំងមកជ្រាបតាពាំងអីអញ្ចឹងគឺថាម្ដងកាប់យកកាប់យកស្លាស់ប៉ុន្តែយ៉ាងណាក៏ស្រួលជាងតាពាំងអសីស្រុកយើងឆ្ងាយដែរតាពាំងអសីស្រុកគឺថាបលាណាស់បងអូនអើយធំតែនេះបួនធំតែនមួយនេះប្រហែលជា1គីឡូជាងណានេះបងប្អូននេះធំហើយឡើងខ្ចីនេះបងហើយបងឡូ3ខាម៉ៃធួនមែនតេនធំជាងដៃខ្ញុំទៀតនេះពុកម៉ែបងប្អូនដៃខ្ញុំតូចទេណាអានេះចង់បាត់ក៏ផ្លូវហើយធំអាចៃទេណាធំមកចៃអាមួយនេះធំមែនតេនបើជាមួយនឹង1គីឡូឬក៏1គីឡូកន្លះអីក៏មិនដឹងដែរបងប្អូនឡើយខ្ញុំសក់វាឡើយខ្ញុំដាក់លឿនតិចព្រោះអីវីដេអូនេះរៀងវែងដែរពុកម៉ែបងប្អូនឡើយខ្ញុំសក់ហើយគឺទឹកលិចស្ដាយមែនទេនេះនេះបងប្អូនខ្ចីហ្នឹងបើសិនជាទឹកលិចហ៎ពេលចិត្តរួចចឹងទៅខ្ចីមែនទេហើយបើសិនជាទុកឲ្យទឹកលិចហ៎ស្ដាយឥឡូវហ្នឹងគឺថាបាន3 4ហើយពុកម៉ែបងប្អូនអាមិញហ្នឹងអានេះកុំចាប់គ្នាមួយអាតូចនេះតន់បោអីពុកម៉ែបងប្អូនខ្ញុំកាប់សិនចាំយុទ្ធបោកន្លែងនោះរៀងក្រងច្រើនពេកបោអត់តាន់បាន3 4តាពាំងបាត់ទៅហើយអានេះខ្ញុំមិនតាន់បោកទេហើយអាធំដែលកាប់បាននេះគឺខ្ញុំបោកគល់គល់ទៅសិនចង់ខ្ញុំមិនតាន់បោកទេបងប្អូនចាំ
ត្បកនោះដោយសារវាសបោងក្រងពេកក្រងហើយសម៉ោចទៅពេលទឹកឡើងអញ្ចឹងសម៉ោចនឹងក្រងសបោហ៎យ៉ាងច្រើនចិត្តស្លោចិត្តត្រាំទៅណាឥឡូវខ្ញុំរកកាប់បន្តទៀតហើយមើលអាក្រៅខ្ញុំនេះបងប្អូនបងអូនអានេះធំហ៎ហើយឡើងខ្ពស់ជាងក្បាលខ្ញុំទៀតឥឡូវនឹងខ្ញុំកាប់អានឹងដែរអត់ទុកឯងកាប់ទាំងអស់ហ្នឹងឯងបងប្អូនយកទៅធ្វើជ្រក់ណាវាធំធំប៉ុន្តែខ្ញុំអត់ទុកឯងខ្ញុំកាប់តាំងតអស់នោះពីដំបូងរងទុកឲ្យវាកើតជាអាស័យធំធំទៅចាខ្ញុំយកវាទៅប្រើការតែឥឡូវគឺថាទឹកឡើងមកចង់លិចតាពេងហើយខ្ញុំកាប់វាតអស់ហ្នឹងបងប្អូនយកធ្វើជ្រក់ធ្វើអីយកហាលអីចឹងណាឥឡូវខ្ញុំកាប់អាធំនេះវិញកាប់វាត្រឹមនេះអានេះនេះបងប្អូនជាមួយខ្ញុំកាច់មកខ្ញុំកាច់នេះនេះស្នាមខ្ញុំកាប់រួចហើយជាមួយខ្ញុំកាច់មកអូវាធំណាស់ធំមែនតើនេះស្ពែងមួយមួយដោះគឺធំធំអស់ហើយហើយវាចង់កើតជាអាស័យហេពុកម៉ែបងប្អូនតែខ្ញុំខ្ជិលទុកវានៅឃើញថាវាដើមនៅខ្ចីវាលិចទឹកទៅខ្លាច់ខូចខ្លាច់អីអញ្ចឹងគឺកាប់វាយកមកស្ងោរមកហាលអីធ្វើតាពេងក្រៀមធ្វើតាពេងជ្រក់អីតែម្ដងទៅហើយខ្ញុំកាប់ចិត្តរួចហើយគ្រូសាខ្ញុំគាត់មកជួយកាប់នៅខាងក្រៅនោះអីឃើញតាពេងធំធំចេះបង្ហាញជូនពុកម៉ែបងប្អូនមកកាមេរ៉ាទូរស័ព្ទដល់ហើយបងប្អូនអើយនេះអានេះគេថាបានតែម្ដើមតែមួយមួយហ្នឹងគេថាចិត្តស្លោទៅមកចាន់ដែកហ្មងហើយកន្លែងនេះហ្នឹងគឺតាពេងហ្នឹងដោះទៅកន្លែងខាងទឹកស្ទឹងដែលទឹកវាឡើងមកណាបងប្អូនបងប្អូនទឹកកំពុងតែឡើងមកហ្នឹងគឺលិចកុំអស័យមកចំហៀងមកទៅហើយអានេះគឺធំប៉ុន្តែប្របាក់កាប់កាប់បានប៉ុណ្ណាយកប៉ុណ្ណឹងអានេះវាដោះឃ្វៀនចូលទៅក្នុងគុំតែម្ដងហើយអសូវបានកាប់ដើមមែកវាលើលើទេបងប្អូននេះខ្នែងដោះអត់បានកាប់ទេខ្នែងមួយហ្នឹងធំហ៎និយាយទៅខ្នែងតាពេងមួយមួយបើចិត្តស្លោទៅបានច្រើនតាពេងឃើញតែអញ្ចឹងដល់ពេលចិត្តមកយើងហាន់វាជាកង់កង់ចំណិតចំណិតអីបានច្រើននៅខាងស្រុកភូមិខ្ញុំសបោដើមតាពេងអាស័យស្រុកតាពេងអាស័យផ្អែមហើយភ្នាក់ច្រើនដែលសម្បោតាពេងអាស័យអីហ្នឹងគឺនៅតាមជាប់នឹងមាត់ស្ទឹងចាស់ពុកម៉ែបងប្អូនហើយទៅតាមចំការក្រោយអីក៏មានដែរនិយាយទៅគឺអ្នកខ្លះក៏ដាំតាមចំការក្រោយអីចឹងទៅក៏ដាំយកកាប់តាពេងលក់អីអញ្ចឹងណាបងប្អូនហើយសម្រាប់តាពេងផ្អែមនេះស្លោទៅវាអត់សូវជាហាងវិញដូចតាពេងស្រុកតាពេងស្រុកពេលដែលខ្ញុំស្លោខ្ញុំរងាស់វាខ្លាំងជាងណាតែតាពេងនេះយកធ្វើលក់អីចលក់មួយទឹកគ្រឿងអីឆ្ងាញ់ណាគ្រូសាខ្ញុំគាត់ចាប់ផ្ដើមបោឲ្យបងប្អូនហើយធំធំនេះទៅពេលចិត្តទៅឃើញតែអញ្ចឹងឯងចិត្តទៅនឹងចង់មកចាស់ដៃតាពេងមួយអីហ្នឹងណាព្រោះអីចិត្តស្ដៅស្ដើងហាន់កងកងស្ដើងស្ដើងអីបានច្រើនហើយយកទៅនេះពីដំបូងខ្ញុំរងថាកាប់សិនមិនដឹងថាធ្វើអីស្លោឬក៏ទុកខស្ងោឬក៏លបហើអីប៉ុន្តែដល់ពេលយកទៅអឺម្ដាយខ្ញុំគាត់យកទៅហាន់យកទៅចិតផ្ទះផ្ទះដើម្បីយកស្ងោដាំស្ងោហើយយកមកហាលធ្វើជាតំពាំងក្រៀមណាបងប្អូនបងប្អូនទុកពេលខែអឺភ្ជុំឬក៏ខែណាដែលយើងចង់ញ៉ាំអីចឹងយកមកធ្វើយកមកស្លោអីចឹងណាបើនិយាយទៅតំពាំងគឺថាដោះរហូតគាត់ថាលិចទឹកទៅស្ដាយនេះវាធំធំហើយនេះវាអីចឹងកាប់លឺសហើយគ្រូសាញ៉ាំមកគាត់បកយកលឿនលឿនកាត់កាត់បើនិយាយទៅគឺខ្ញុំបើសិនជាតំពាំងស័យស្រុកយើងណាមកនេះតតមានចប់មានកបិតអី2 3មិនកាប់បានមានដំមានពូថៅអីចឹងណាបងប្អូនបងប្អូនតែបើមកកាប់តំពាំងអាស័យផ្អែមនេះស្រួលខ្ញុំហៅថាកាប់អញ្ចឹងដោយសារយកកបិតមកកាប់មែនហ៎មកពីតំពាំងអាស័យផ្អែមនេះអត់មានបលាផងពុកម៉ែបងប្អូនអើយអញ្ចឹងគឺថាយកកបិតកាប់យកកាប់យកបើតំពាំងអាស័យស្រុកវិញកាលពីមុនដែរអត់តន់ដាំបានតំពាំងអាស័យផ្អែមនេះហូបហ៎
ពេលដែលត្រូវការស្លប្រហែឬស្ងោអីចឹងណាមកច្រាប់ហើយយកចប់ច្រាប់បងប្អូនមិនមែនកាន់កបិតមកកាប់យកចេះទេចប់ផងពុថៅផងកបិតវិញកបិតខ្លីចឹងទៅដំយកផងឲ្យផងរសាតែពិបាកនឹងច្រាប់វាបលាហើយកាប់កាប់ហើយក៏នៅតែមានបលាអីខ្លះហើយវាពិបាកវាដោះចូលទៅក្នុងដូចអត់ដូចជាតពាំងអាស័យផ្អែមទេដោះតាមជំនាញគុំស្រួលហើយអត់មានបលាសំខាន់គឺអត់មានបលាឥឡូវនេះក៏បានច្រើនណាស់នេះបងប្អូនហើយយកទៅនឹងគឺខ្ញុំចិត្តកាប់សិនទេដល់ពេលទៅដល់ផ្ទះម្ដាយខ្ញុំក៏ថាគាត់អង្គុយហាន់ដើម្បីធ្វើជាតពាំងក្រៀមដាក់ហាក្ដៅហាថ្ងៃតពាំងជ្រក់ធ្លាប់ធ្វើហើយបងប្អូនមិនតែបានថតបង្ហាញទេធ្លាប់ធ្វើតពាំងជ្រក់យកឆាឬក៏យកស្ងោអញ្ចឹងតែឥឡូវកាប់តពាំងថ្ងៃនេះគឺយកធ្វើជាតពាំងក្រៀមយកទៅហាលប៉ុន្តែមុននឹងហាលនោះគឺខ្ញុំដាំទឹកស្ងោសិនណាពុកម៉ែបងប្អូនស្ងោវាឲ្យអស់ជាតិហាងឲ្យវាឆ្អិនអីចឹងសិនទៅចាំមកយកមកដាក់រៀបហាលថ្ងៃតែម្ដងចំណែកចេកនេះគឺថាមានចេកណាំវ៉ាលាយជាមួយចេកស្នាប់មុខនៅនឹងមាត់ស្ទឹងខាងស្ទឹងចាស់ណាពុកម៉ែបងប្អូនហើយទឹកនឹងគឺចាប់ផ្ដើមឡើងមកលិចគល់ចេកគ្រូសាខ្ញុំគាត់ទៅកាប់ចេកស្នាប់មុខហើយចេកណាំវ៉ានឹងគឺតលាក់3 4ស្ទងដែរប្រហែលជាតាន់ខែភ្ជុំខែភ្ជុំគឺចាស់តាន់ហើយបងប្អូននេះទឹកស្ទឹងចាស់ឥឡូវនឹងគឺចូលមកត្រាំគល់ចេកហើយចូលមកលិចតាមគល់ចេកហើយចេកនេះគឺចាស់ហើយបងប្អូននេះគឺថាខ្ញុំថតទៅរៀងចាំងថ្ងៃដែលស្អាតតែថ្ងៃនេះរះមកពីកើតតុំហើយនេះបងប្អូនសັດស៊ីអស់ប្រមាណណាចាំមើលគាត់កាប់បានមកនឹងសັດស៊ីអស់3 4ដែរហើយវាតុំហើយមើលអត់ឃើញវាបាំងស្លឹកហ៎រៀងចាំងថ្ងៃឬល្ងិតបន្តិចហើយបងប្អូនតុំហើយមើលសັດស៊ីអស់ប្រមាណហើយអត់ទេអត់ទេអបតុកតតែសັດស៊ីហើយចេកណាវ៉ាវិញតាំងពីខែក្តៅមកគឺមកស្ទងមកស្ទងនឹងគឺស្និតតិចណាស់បងប្អូនបងប្អូនមាន3 4ស្និត5ស្និតអីចឹងទៅហើយមិនសូវជាឆ្លោះឆ្លោះទេនិយាយទៅគឺបាក់តាំងពីការខែក្តៅរៀងខ្លាំងហើយរងកោខ្ញុំនោះបងប្អូនអើយទឹកហ្នឹងគឺថាចិត្តមកប៉ិនប៉ិនចូលលិចរងកោខ្ញុំហើយដល់ពេលលិចចឹងគឺអត់តែយកកោទៅក្នុងហើយបើក្នុងវិញក៏ទំនាបដែរអត់ខ្ពស់ទេបើសិនជាភ្លៀងជោកជន់ដល់ខែខែភ្ជុំបិណ្ឌអីភ្លៀងជោកជន់គឺលិចផ្លូវតាមនេះបងប្អូនតាមនេះគឺសិតតែលិចហើយប៉ុន្តែខែភ្ជុំបិណ្ឌអត់បានមកដល់ទេឆ្នាំតមិញក៏លិចផ្លូវដែរហើយកោគឺយកមកចងក្នុងសិនពុកម៉ែបងប្អូនទឹកភ្លៀងទឹកចំនួនក្នុងស្ទឹងនឹងឯងស្ទឹងចាស់នឹងគឺឡើងជាងមុនឡើងនេះគឺយកចេកមកដល់ផ្ទះហើយពុកម៉ែបងប្អូនចេកស្នាប់មុខនេះគឺថាស្ទោះហើយដាក់ហាលថ្ងៃមួយថ្ងៃពីរថ្ងៃអីចឹងទៅចាំយកមកបតុំស្ងោអីចឹងណាហើយតំពាំងនេះគឺបានប៉ុណ្ណឹងរៀងច្រើនណាស់ចាំមើលទៅពេលចិត្តទៅច្រើនហើយខ្ជិលខ្ជិលមែនតើយកមកគឺសិតតែខ្ជិលមកបងប្អូនណាល្អៗណាស់នេះពុកម៉ែបងប្អូនចង់ពិសាតពាំងអីអាចមកប្រើខាងផ្ទះម្ដាយខ្ញុំបានអ
ចស្នាប់មុខនេះគឺឥឡូវក៏រៀងតូចជាងមុនដែរបងប្អូនគ្រាន់ថាក្រាន់ជាងចេកណាំវ៉ាផ្លែវាកាលពីមុនគឺធំធំណាស់ពុកម៉ែបងប្អូនហើយអ្នកខាងភូមិស្រុកខ្ញុំចេកហ្នឹងគេនិយមស្ងោរស្ងោរលក់អី2500ឬក៏អ្នកខ្លះក៏លក់3000តាមថោកតាមថ្លៃដែរឥឡូវនេះគឺថាដាក់ហាលថ្ងៃចិនបតុំហើយនេះគ្រូសាខ្ញុំគាត់ទៅទិញពូជស្រូវ OM54 គេគឺទិញយកពូជសុទ្ធតែម្ដងពុកម៉ែបងប្អូនហើយគាត់មកវិញមិនមែនបានតែស្រូវពូជទេបានទាំងស្មៅទៀតគាត់យកកោយន្តទៅដឹកដល់ស្រែដែលសុំទិញពូជតែម្ដងហើយស្រូវពូជនេះគឺ OM54 ខ្ញុំមានដែរប៉ុន្តែវាអត់សូវជាសុទ្ធល្អហើយឃើញស្រែមេនៅចិត្តនឹងស្រែខ្ញុំហ្នឹងគាត់ធ្វើ OM54 ប៉ុន្តែសុទ្ធល្អណាស់បងប្អូនឯងឃើញគាត់ដាក់មកហ្នឹងគឺថាស្មៅឆាញ់ពេលផ្លែពេលដែលផ្លែហើយគាត់ប្រមូលផលហ្នឹងគឺគ្រូសាខ្ញុំគាត់ទៅទិញពេលដែលកំពុងច្រូតអីហ្នឹងឯងអត់មានលោតទៅពូជផ្សេងលេងឡំគ្នាទេគឺថា54គឺ54ហ្នឹងឯងនិយាយទៅគឺគាត់នឹងប្រពន្ធគាត់ហ្នឹងបានដើរកាត់ពូជដែលលាយដូចជាលាយជាមួយសង្ហើយឬក៏លាយជាមួយស្រូវស្រុកឬក៏លាយអនុកអីចឹងគាត់ដើរកាត់ចេញអស់អញ្ចឹងហើយទៅពូជស្រូវគាត់ល្អស្មើហើយគ្រូសាខ្ញុំទៅទិញហ្នឹងគឺថារស់សុទ្ធម្ដងចាំមើលថាពេលដែលខ្ញុំព្រោះហើយពេលដែលដោះហើយហើយដល់ពេលវាចេញផ្លែហ្នឹងចាំមើលតើសុទ្ធឬអត់ពីព្រោះអីនៅមួយវគ្គទៀតពុកម៉ែបងប្អូនពេលដែលយើងជួលម៉ាស៊ីនច្រូតអីចឹងទៅគឺដោយតាមម៉ាស៊ីនដោយសារតែម៉ាស៊ីនគាត់មិនគាត់ច្រូតស្រូវខ្លះស្រូវសង្ហើយឬក៏សែនក្អូបហើយដល់ពេលគាត់មកច្រូតស្រូវ54ឬក៏ស្រូវអីផ្សេងអញ្ចឹងទៅភាគច្រើនក្របស្រូវវាធ្លាក់លើម៉ាស៊ីនអីចឹងជាប់នឹងម៉ាស៊ីនណាហើយក៏ធ្លាក់នៅក្នុងស្រែយើងក៏លាយអាហ្នឹងគឺតាមដែលខ្ញុំនិយាយខ្លះខ្លះទេបងប្អូនបងប្អូនមិនដឹងថាការពិតអញ្ចឹងដែរឬអត់ប៉ុន្តែខ្ញុំឃើញស្រូវជាប់នឹងម៉ាស៊ីនពិតមែនពេលដែលចោះច្រូតស្រូវឲ្យម្ចាស់ផ្សេងផ្សេងអញ្ចឹងទៅគាត់មកច្រូតឲ្យម្ចាស់យើងអីអញ្ចឹងជាប់នឹងម៉ាស៊ីនអីអញ្ចឹងណាអានឹងគឺគ្រាន់តែខ្លះខ្លះទេបងប្អូនបងប្អូនមិនមែនទាំងស្រុងទេឥឡូវនេះគឺថាដាក់រៀបអុយហាលអេបងអេបងអេចេះងាប់សិនប៉នេះអំពូមីងនេះនេះមេរស់រឿងបើថាធ្វើអីនឹងគឺថាមកហើយអុយនឹងហើយអត់ចេញហត់ចេញនេះឥឡូវនេះអុយនឹងហ្នឹងហើយហៅអត់ចេញយ៉ាងណាក៏មិនទៅដែររពឹសមែនតេរពឹសណាពុកម៉ែបងប្អូនអើយខ្ញុំហៅអត់ចេញមកអត់មកនេះឥឡូវនេះឥឡូវតម្រាំមកថាបានយកមកបាននឹងយូរដែរពុកម៉ែបងប្អូនក្រាអុយក្រាអីរួចនឹងគឺអាយ៉ែកូយុនមកដាក់លើស្បៃអុយហើយដាក់ក្រាលហាលពូជស្រូវនឹងតែម្ដងពុកម៉ែបងប្អូនហើយពូជស្រូវដែលទិញមកទាំងអស់ហ្នឹងគឺ3ក្រុងកាឡាស់3ក្រុងកាឡាស់ហ្នឹងគឺ386គីឡូពុកម៉ែបងប្អូនហើយ OM54 នេះគឺ1តោន1លានអញ្ចឹងខ្ញុំទិញនេះអស់386,000ពុកម៉ែបងប្អូននេះគឺយកពូជសុទ្ធតែម្ដងណានិយាយទៅតម្លៃពូជសុទ្ធនេះគឺថ្លៃជាងតម្លៃស្រូវធម្មតា 30,000 ស្រូវធម្មតា OM54 គឺកាលដែលខ្ញុំទិញហ្នឹង97ពុកម៉ែបងប្អូន97,000ក្នុង1តោនដល់ពេលនេះហ្នឹងគឺ1តោន1លានដោយសារតែពូជស្រូវនេះគឺសុទ្ធល្អហើយយកម្ដងហ្នឹងគឺទម្លាក់ពីលើកោយន្តហើយចាក់ហាលត្រឹម3ថ្ងៃឬក៏4ថ្ងៃឲ្យស្ងួតល្អអីចឹងដោយសារតែយើងទុកធ្វើពូជទុកវាឲ្យស្ងួតល្អបន្តិចប៉ុន្តែ make ខិតនេះមិនទៅជាមានថ្ងៃអីរះខ្លាំងណាស់ណាទេបងប្អូនអើយ
ម៉េចសតុំហើយរោភ្លៀងចំណែកខ្ញុំកំពុងតែបញ្ចូលសម្លេងនេះគឺភ្លៀងមកហើយហើយគ្រូសាខ្ញុំក៏យកស្មៅនេះដឹកទៅខាងមាត់ស្ទឹងដើម្បីអញ្ជើញយកឲ្យកោស៊ីគាត់ទៅដឹកមកពីកន្លែងដែលកំពុងតែច្រូតហ្នឹងពុកម៉ាងបងប្អូនពេលដែលម្ចាស់គាត់ច្រូតអញ្ចឹងគាត់ហៅឲ្យទៅថ្លឹងយកហើយថ្លឹងអស់386គីឡូពុកម៉ាងបងប្អូនអញ្ចឹងអស់386,000មកទីថ្មល្អដល់ហើយហើយឥឡូវហ្នឹងគឺចាប់ផ្ដើមលើកំរងស្រូវស្រែយកខ្សែហើយចាក់ដើម្បីហាបងប្អូនហើយពេលដែលចាក់មកហ្នឹងគឺថាស្រូវដែលខ្ញុំទិញធ្វើស្រូវពូជហ្នឹងគឺល្អខ្លាំងមែនទែនឡើងសុទ្ធហើយទុំឡើងស្រស់បងប្អូនហើយស្រូវនេះគឺមានទម្ងន់ជាងស្រូវស្រងែ OM54 នេះមានទម្ងន់ណាស់បើសិនជាច្រកណែនណែនពេញពេញអីហ្នឹងគឺថាធ្ងន់ហើយមេខែនេះនឹងរៀងប្របាបន្តិចហើយពុកម៉ែបងប្អូនខ្ញុំបញ្ចូលសម្លេងនេះរៀងស្រែងបន្តិចដោយសារតែមានភ្លៀងធ្លាក់មកហើយហាស្រូវនេះគឺត្រៀមស្រាច់ជាមួយនឹងសពុតភ្លៀងអត់បានទេពុកម៉ែបងប្អូនអើយព្រោះអីភ្លៀងហើយនេះគ្រូសាខ្ញុំក៏ចាប់ផ្ដើមចាក់មកហើយគឺថាស្រូវល្អមែនទែនស្រូវឡើងសុទ្ធតែម្ដងពុកម៉ែបងប្អូនស្អាតឃើញភ្លៀងគឺពេញចិត្តតែម្ដងបាទនិយាយទៅគាត់ធ្វើនៅជាប់នឹងស្រែខ្ញុំខាងបឹងជំនៀងនឹងឯងពុកម៉ែបងប្អូនដល់ទៅពេលឃើញផ្លែមកទុំអីចឹងទៅស្អាតអត់មានលេខអីចឹងទៅក៏ទិញគាត់យកមកធ្វើពូជនេះឥឡូវនឹងគឺចាប់ផ្ដើមហាលហើយតែប្របាក់ចិត្តរឿងម៉េចទេបងប្អូនអើយម៉េចភ្លៀងរហូតនឹងហើយសពតភ្លៀងគឺត្រៀមទុកនៅក្បែរនឹងឯងបើថាភ្លៀងពេលខ្លះនឹងសាខាអើមិនតាន់ទេបងប្អូនបងប្អូនតែម៉េចចាប់ផ្ដើមងឹតតិចៗចាប់ផ្ដើមមកចាប់ផ្ដើមមកមើលស្រូវដាក់ប្រមូលស្រូវហើយគ្របពុតភ្លៀងអត់ដោពូជទេពុកម៉ែបងប្អូនពូជដដែលហ្នឹងប៉ុន្តែយកពូជដែលស្អាតស្រូវដដែលឈ្មោះដដែលតែដោពូជដែលស្អាតយកពូជដែលស្អាតហ្នឹងនេះគឺ OM54 ហើយនឹងស្រងែពុកម៉ែបងប្អូនខ្ញុំធ្វើពីមុខនឹងគឺស្រូវស្រាលប៉ុន្តែបើនាងខុនគឺនាងខុនស្រូវធ្ងន់ទេឡាចាក់រួចហើយចាំបានតែថ្ងៃទេបងប្អូនបងប្អូនបើសិនជាបានបើកថ្ងៃមកហើយគឺបានវេកហាលប៉ុន្តែមេខែនេះគឺថារៀងយ៉ាប់បន្តិចហើយបងប្អូនបងប្អូនពិបាកមែនទែនមេសតុំគឺថាភ្លៀងតែខ្លះសាកៅអៅសាអស់អីហ្នឹងគឺអត់តាន់ទេហើយមានទឹកពុតភ្លៀងអីហ្នឹងគឺនៅក្បែរនឹងស្រាច់តែម្ដងស្រួលថាពេលភ្លៀងអីអញ្ចឹងទៅបានទាញសពុតភ្លៀងក្របណាបងប្អូនបងប្អូនហើយឥឡូវហ្នឹងគឺទៅមើលម្ដាយខ្ញុំគាត់អង្គុយចិតតំពាំងដើម្បីស្រស់យកមកហាលធ្វើតំពាំងក្រៀមម្ដងបងប្អូននេះគឺជាសកម្មភាពនៅផ្ទះខ្លះខ្លះមួយផ្នែកតូចដែលបង្ហាញជូនពុកម៉ែបងប្អូនទស្សនាកំសាន្តអារម្មណ៍លេងពេលទំនេរពីការងារអីចឹងណាហើយបែបជាស្រុកស្រែជនបទបែបហ្នឹងឯងបងប្អូនម្ដាយខ្ញុំគឺគាត់ចិត្តនេះគាត់ចិត្តធ្វើតំពាំងក្រៀមគាត់ចិត្តរៀងទៅវិញអញ្ចឹងឯងប៉ុន្តែមុននឹងយកទៅហាធ្វើតំពាំងក្រៀមហ្នឹងគឺដាំទឹកស្ងោសិនសម្រាប់ពុកម៉ែបងប្អូននៅគាត់ចេះធ្វើគឺគាត់ធ្វើបែបរបៀបគាត់អីអញ្ចឹងណាប៉ុន្តែខ្ញុំធ្លាប់ធ្វើបែបរបៀបគ្រូសាខ្ញុំគឺដាំទឹកស្ងោតំពាំងនេះសិនពុកម៉ែបងប្អូនស្ងោរួចហើយចាំស្រង់យកមកហាលថ្ងៃហាលឲ្យក្រៀមហើយចាំយើងសាទុក
ថាត្រឹមប្រហែលថ្ងៃឲ្យក្រៀមបានអញ្ចឹងគឺសារយកមកទុកឲ្យប៉ុន្តែមេឃខែនេះរៀងពិបាកបន្តិចបងប្អូនអើយទាំងស្រូវទាំងតំពាំងរៀងពិបាកបន្តិចហើយគឺថាមួយថ្ងៃមួយថ្ងៃហ្នឹងមិនស្អាតជាមានថ្ងៃហាប្រហែលទេភិកច្រើនសុទុំហើយនឹងលលឹមឬក៏ភ្លៀងប៉ុន្តែមិនតាន់ជាមានភ្លៀងខ្លាំងអីណាស់ណាទេបងប្អូនប្រហែលថ្ងៃនេះមិនតាន់មានភ្លៀងខ្លាំងឯគ្រាន់ថាលលឹមហើយភ្លៀងតិចតួចអីអញ្ចឹងណាហើយថ្ងៃនេះនឹងធ្វើតំពាំងក្រៀមនឹងអត់បានបង្ហាញជូនពុកម៉ែបងប្អូនពេលដាំទឹកស្ងោតំពាំងឬក៏ពេលរៀបហាលថ្ងៃអីទេពុកម៉ែបងប្អូនគឺខ្ញុំបានថតតែត្រឹមប៉ុណ្ណឹងម្ដាយគាត់អង្គុយចិត្តតំពាំងឲ្យព្រោះអីឡាយតោះរវល់អញ្ចឹងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណឹងសិនហើយជាចុងក្រោយនឹងសូមអរគុណដល់ពុកម៉ែបងប្អូនអ៊ំពុះមីងទាំងអស់គ្នាដែលបានជួយគ្រប់គ្រងវីដេអូខ្ញុំកន្លងមកខ្ញុំអត់មានអីទេក្រៅពីពាក្យជូនពរដល់ពុកម៉ែបងប្អូនអ៊ំពុះមីងឲ្យមានសុខភាពល្អទាំងអស់គ្នាក្នុងក្រុមគ្រួសារហើយមានសំណាងល្អរស់ស៊ីទទួលទានមានបានហើយបើធ្វើដំណើរទៅណាទីជិតឆ្ងាយនឹងសូមឲ្យជួបតែសុវត្ថិភាពទាំងទៅនិងត្រឡប់មកវិញជាចុងក្រោយអរគុណជម្រាបលា